តូ copy គ្រឿងនេះស្អាម៉ូតូគេមកបងម្ចាស់ម៉ូតូគាត់ថាគាត់ជិះតាំងពីនៅថ្មីឥឡូវមកចាស់វិញហើយឥឡូវក៏គាត់រៀបចំយកមករៀបចំលេងម៉ាស៊ីនដាក់ប្រភេទម៉ាស៊ីនពួក125នេះរៀបចំដាក់ប្រភេទ Wave 125គប់នេះហើយប្រភេទគប់ទឹកសមុទ្រនេះដែរគឺរៀបចំដាក់ប្រភេទម៉ាស៊ីន Wave ដែរមិន Wave ឡើងក៏ឡើងចាំមើលដេកឆេះជូនបងមើលតិចហើយតើតើនឹងភ្លើងប៉ុងមកយើងតម្លើងឲ្យវិញគ្រាន់នេះស្អាតអស់កុងទ័រមកសលេងគឺឆេះស្ងាត់ល្អមកនេះ Wave ឡើងក៏ឡើងហើយប្រភេទម៉ូតូនេះគឺប្រភេទ Wave 125សលេងគឺឆ្ងាញ់មកបងនេះពូម្ចាស់ម៉ូតូគាត់បញ្ជូនរៀងចាស់ដែរប៉ុន្តែគាត់ចូលចិត្តជិះម៉ូតូដែលខ្លាំងខ្លាំងតែចឹងគាត់ឲ្យរៀបចំដាក់ប្រភេទម៉ាស៊ីន Wave ដែលឡើងក៏ឡើងបងចឹងអែមទុកល្អហើយនេះប្រភេទគប់ដែរគប់ដូចគប់02យកមករៀបចំដាក់ Wave 125សលេងម៉ាស៊ីនគឺឆេះស្ងាត់ល្អមកហើយតកតងទៅនឹងប្រព័ន្ធភ្លើងយើងតម្លើងអត់ស្អាតទេបងតកតងទៅនឹងពងមួលេខនេះគឺយើងតម្លើងស្អាតមើលខ្ញុំញាក់ហ្គាជូនបងមើលតិចហើយម៉ាស៊ីនធានាជូនបងគឺអត់ហុយអត់លាន់ហើយតកតងទៅនឹងកែប្រភេទម៉ូតូគប់ធានាជូនជោគខ្លាំងនេះវិញអានេះលោតមកបងអានេះភេទគប់5សិនចាស់គាត់គឺ5មកហើយយកមកដាក់ប្រភេទ Wave 125នេះយើងកែរួចរាល់ហើយហើយយើងតេស្តទឹកមើលគឺអត់មានលុតអត់អីទេនៅពេលដែលយើងតេស្តរួចរាល់បានឲ្យបងម្ចាស់តូគាត់មកយកមកនេះ Wave 125ហើយអានេះប្រភេទ Wave ដែរ Wave ដែរប៉ុន្តែ Wave ឡើងកម្លាំងបងនេះខ្លាំងជាង spec 125នេះបងខ្លាំងជាងមើលខ្ញុំញាក់ហ្គាជូនបងមើលអានេះខ្លាំងយ៉ាងនោះបងអូអានេះលោតសេះបងដោយសារម៉ូតូនេះគឺពូម្ចាស់ម៉ូតូគាត់ចូលចិត្តជិះប្រភេទស្ទូដេប៉ាខ្លាំងអញ្ចឹងតាមចំណូលចិត្តរបស់គាត់បងមាន option ជូនបងសម្រាប់រើសបងចង់ដាក់ Wave 125ក៏បានបងចង់ដាក់ប្រភេទ Wave ឡើងកម្លាំងចេះបានបងខ្លាំងអានេះពងមកលេខស្អាតឲ្យកុងទ័រគាត់ធ្វើតាមលទ្ធភាពបងធ្វើមួយវគ្គមួយវគ្គទៅណារយៈក្រោយគាត់រៀបចំលេងពណ៌ថ្នាំបន្ថែមទៀតហ្មងហើយតកតងទៅនឹងគប់នេះគប់02ប្រភេទគប់5ហើយដាក់ Wave 125ដែរនិយាយទៅម៉ាស៊ីនជិះធានាជូនមកគឺសលេងគឺឆេះស្ងាត់ល្អជាមួយខ្ញុំផលិតសោហើយដេកឆេះជូនបងមើលម្ដងទៀតគឺងាយស្រួលក្នុងការឆេះហ្មងសលេងគឺស្ងាត់ល្អអញ្ចឹងហើយធានាជូនបងជិះអត់មានចាញ់សល់ណាម៉ាស៊ីនគឺរោដាច់បាត់ហ្មងអត់មានរោទៅព្រិចព្រុសណាធានាជូនបងហើយតកតងទៅនឹងសលេងម៉ាស៊ីនគឺឲ្យឆេះស្ងាត់ល្អអញ្ចឹងអានេះប្រភេទសាម៉ាំងកញ្ចែសាម៉ាំងគាត់ប្រភេទកញ្ចែលន់ប្រុសទៅពួកហ្នឹងបងជាមួយខ្ញុំផលិតសោនេះមួយទៀតហើយដែលឆេះជូនបងមើលម្ដងទៀតអានេះ spec ម៉ាស៊ីនអានេះខ្លាំងជាង Wave 105នេះមកអានេះ spec ម៉ាស៊ីនឡើងកម្លាំងហើយអានេះយកកម្លាំងរមួលបងបងដែលគាត់ចូលចិត្តជិះក្នុងក្រុងយកស្ទូដេប៉ាខ្លាំងខ្លាំងគឺដឹងតែពេញចិត្តជិះដឹងតែមកសប្បាយបងទៅហាងកាហ្វេទៅអីគេសួរហីថាម៉ាស៊ីនហ្នឹងប្រភេទម៉ាស៊ីនអីខ្លាំងមែនបងបងមានចំណូលចិត្តជិះប្រភេទ Wave ឡើងកម្លាំងបងអាចតាក់ទងបានអានេះអេបងជាមួយខ្ញុំញាក់ញាក់គេជូនបងម្ដងទៀតអានេះខ្លាំងចាគ្រប់នេះហ្មងពួកនេះឡើងកម្លាំងអានេះមួលលោតហ្មងខ្លាំងសប្បាយជិះហ្មងទៅហាងកាហ្វេបងទៅហាងកាហ្វេអីទៅប្រូនៅតាមហាងកាហ្វេគឺអេមកបងបងចូលចិត្តជិះម៉ាស៊ីនចេះហើយបើកមាត់ថាដាក់ប្រភេទ Wave ឡើងកម្លាំងនេះពូពូខ្លះគាត់ឆ្ងល់ថាជិះម៉ូតូអាគប់ហ្នឹងខ្លាំងអានេះយើងដូរដាក់ម៉ាស៊ីន Wave ឡើងកម្លាំងហើយហើយពួកនោះ spec ម៉ាស៊ីនស៊ីមកបង Wave 125ខ្ញុំញាក់គេជូនបងមើលមកទៀតម៉ាស៊ីនស្ងាត់ស្ងាត់បងហើយម៉ាស៊ីនធានាជូននេះគឺស្ទុះខ្ញុំនិយាយទៅបងបងខ្លះគាត់ចូលចិត្តជិះស្ទុះល្មមដាក់ Wave 125ទៅហើយបើបងបងណាខ្លះគាត់ចូលចិត្តជិះប្រភេទដែលខ្លាំងជាង Wave 125ទៀតបងបងដាក់ spec ម៉ាស៊ីននោះដាក់ពួក Wave ឡើងកម្លាំងមូលហើបល្អហើយសលេងម៉ាស៊ីននេះគឺធានាជូនស្ងាត់ល្អហ្មងបងបងមើលតាមវីដេអូចាក់ស្ដែងហើយបងមានចម្ងល់បងបងមើលតាមវីដេអូចាស់ចាស់ផ្សេងផ្សេងព្រោះមួយរយៈខ្ញុំអត់សូវមានពេលថតហ្មងអានេះ review ថតយកថតយកហ្មងដោយសាររវល់ពេកបងចង់យកមកកែប្រភេទពួកគប់កែរយៈពេល2ថ្ងៃហើយហ្មងបងមានតម្រូវការបងតាក់ទងតាមលេខទូរស័ព្ទ3ខ្សែបាទអរគុណច្រើនបង។